សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូរបស់ខ្ញុំនៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយពីរបៀបយើងអភិលបាទនៅពេលដែល channel របស់យើងនឹងត្រូវបានបិទឬក៏ terminate channel បាទខ្ញុំមាន channel មួយប៉ុន្តែ channel ហ្នឹងគឺបងបងប្អូនរបស់ខ្ញុំឯណាគឺនេះសាច់ញាតិចូលទេដែលសារតែគេបានបិទ channel ហ្នឹងបាត់ហើយឥឡូវហ្នឹងគឺបើក Gmail មើលទៅប្រហែលជាមិនសល់មិញវាផ្ញើមក3ម៉ោងដើរបិទដែរណាបាទឥឡូវហ្នឹងត្រូវយើងអភិលអាចសាឡបងទាំងអស់គ្នាថាតើបាទអាចយកមកវិញបានដែរឬទេនេះតាមពិតទៅអា guideline របស់ YouTube នេះគឺជាប់តែមួយទេប៉ុន្តែយើងអត់ធ្វើអីទៀតដែរពេលដែលជាប់មួយភ្លាមវាផ្លុំមកកាចែនេះវាថាកុំអោយផុសរយៈពេលបាទមួយសប្តាហ៍ទៅពីរសប្តាហ៍ហើយខាងបងបងប្អូនខ្ញុំហ្នឹងគាត់ក៏អត់ផុសដែរដល់ពេលគាត់អត់ផុសអញ្ចឹងដល់ពេលវាអាចឲ្យផុសវិញធម្មតាវាផុសរយៈពេលមួយអាទិត្យពីរអាទិត្យហ្នឹងវាឲ្យផុសដំណើរការធម្មតាហើយគាត់ក៏ផុសទៅហើយដល់ពេលដែលផុសទៅមិនដឹងល្មិចវាចាប់ចូល streak នេះទៀតហើយចាប់ចូល streak នេះហើយចាប់អានេះទៀតហើយដល់កំហុសនេះកាតកំហុសមកលើបិទបដោយបាទហើយចំណុចរបស់គាត់ហ្នឹងឲ្យមានធ្វើអីខុសទេអត់មានជាលក្ខណៈ sexy អត់មានជាប្រម៉ូតអីទេប៉ុន្តែគ្រាន់តែគាត់ផ្សាយជាលក្ខណៈ sponsor គាត់ដាក់គាត់ទទួល sponsor ឲ្យគេហ៎អញ្ចឹងទៅវាក៏ចាប់អាកន្លែងហ្នឹងបាទឥឡូវហ្នឹងយើងធ្វើការអភិលវាឡើងវិញយើងជាជាងដែលទុកចោលអត់ប្រយោជន៍កុំឲ្យវាបានចិត្តពេកបាទកុំឲ្យចង់បិទដល់ណាបិទអាហ្នឹងអត់មានការតវ៉ាឥឡូវហ្នឹងយើងតវ៉ាមួយវាខ្លះមើលអា YouTube ហ្នឹងនេះអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំនឹងធ្វើការអភិលនឹង channel ដែលវាបិទហ្នឹងបាទអូខេឥឡូវចាប់ផ្ដើមជាមួយខ្ញុំយើងចូលឲ្យ Gmail ដែលវាផ្ញើហ្នឹងមកហើយក្នុងហ្នឹងបងប្អូនទាំងអស់គ្នាមើលមកក្រុមទាំងអស់មកវាដាក់នេះIf you think we made a mistake, let us know. You can appeal this decision. បាទអញ្ចឹងយើងចុច here មកតែនេះគឺ form ណាគឺ form ដែល enter appeal appeal តាក់ទងជាមួយទៅនឹងអានេះហ្នឹងអា YouTube របស់កាច់ហ្នឹងបាទអូខេអញ្ចឹងនេះគឺជា form ហើយយើងពេញ form ហ្នឹងមកនេះដាក់ឈ្មោះខ្ញុំមកឆាយរតនាហ្នឹងតានេះគឺ Gmail របស់គាត់អានេះ Gmail ដែលអាចខាង YouTube ផ្ញើមកវិញតាក់ទងមកយើងនៅពេលដែលការសម្រាប់ចិត្តរបស់ YouTube បាទឥឡូវខ្ញុំដាក់ Gmail ខ្ញុំទៅតមកទីគេដាក់ថា URL of your suspend channel បាទ URL of suspend channel អញ្ចឹងមានន័យថា channel ដែលគេអត់ដែលយើងបិទហ្នឹងណាបាទ channel ដែលយើងបិទហ្នឹងអញ្ចឹងអាហ្នឹងយើងកុំអាលបាទយើងកុំអាលហើយបន្តមកទៀតយើងមើលចុះបន្តមក please briefly explain why using your channel was suspend in error អញ្ចឹងគេឲ្យយើងពន្យល់នៅហេតុផលសង្ខេបថាហេតុអីបានជា channel របស់យើងនឹង suspend បាទអញ្ចឹងអ្នកទាំងអស់គ្នាអាចបាទសរសេរឬក៏ copy តាមរបស់ខ្ញុំបានខ្ញុំដាក់ខាងក្រោមបាទអានេះយើងដូរទៅឈ្មោះទៅបើសិនជា channel របស់ខ្ញុំឧទាហរណ៍ថារបស់ខ្ញុំ Cambodia Time អញ្ចឹងយើងដាក់ Cambodia Time អញ្ចឹងទៅ my channel Cambodia Time is still not been terminated I don't believe my video or channel violate the community guideline. You can they give me to it. You can check my channel again to see. បាទអញ្ចឹងយើងយកអាហ្នឹងមកយើង copy មកយើងដាក់កន្លែង briefly នេះមកបាទហ្នឹងណាបន្តមកទៀតយើងសែងគេស្រួលបួលបាទអញ្ចឹងពាក្យហ្នឹងអ្នកទាំងអស់គ្នាអាចបាទ copy នៅខាងក្រោមនៃ video description របស់ខ្ញុំបានโอเคអញ្ចឹងកន្លែងនេះគេដាក់ថា URL for your suspension channel បាទ
អញ្ចឹងដើម្បីទទួលបានទៅនឹងអាកន្លែង URL របស់យើងហ្នឹងយើងត្រូវមើលអាកន្លែងសាររបៀបផ្ញើមកលំអិតនេះនេះឃើញសារតែ channel ហ្នឹងគេបានបិទបាត់ហើយណាយើងសាញ in មកគឺអត់ចូលទេឃើញទេគឺវាបិទបាត់ហើយអញ្ចឹងយើងអត់ចូលទេដើម្បីបាន URL ហ្នឹងអ្នកនរអស់គ្នាត្រូវមើលកន្លែងដែលវាផ្ញើឲ្យហ្នឹងហើយនៅកន្លែងនេះឃើញទេនេះអានេះ URL ដែល channel របស់យើងដែលវាបិទហ្នឹងណាបើសិនយើងចុចចូលមកគឺវាដាក់ថា terminate ចេញសញ្ញាក្រហមនេះឃើញ This account has been terminated for violate community guideline ហ្នឹងទៅដូចអ្នកនរអស់គ្នា copy កន្លែងនេះក៏ដូចទៅអាកន្លែងដែលវាផ្ញើមិនដែរឃើញទេអូខេអញ្ចឹង copy អាហ្នឹងមកយើងដាក់ចូលកន្លែងនេះមកឃើញទេអានេះ URL channel ដែលយើងបានបិទហ្នឹងអញ្ចឹងតែប៉ុណ្្នឹងហើយអ្នកនរអស់គ្នាប្រឌិតមើលទៅថាតើមានអីខុសទៀតទេតែប៉ុណ្្នឹងអូខេអញ្ចឹងយើង submit មកបុចមកហើយវាដាក់ថា thank you for the contacting our Google account Google account team បាទតែប៉ុណ្្នឹងទេឬក៏អ្នកនរអស់គ្នាចង់ធ្វើការតាក់ទងទៅវាខាងក្រៅបន្ថែមទៀតក៏បានដែរអ្នកនរអស់គ្នាចូល sign in ទៅមកឲ្យវាចេញកន្លែងនេះហើយអ្នកនរអស់គ្នាជួយកន្លែង contact us នេះមកអ្នកនរអស់គ្នាចុចមកគឺវាមាន list ស្អីគ្នាអាកន្លែងដែលថាឲ្យពេញណាបាទយើងចង់តាក់ទងទៅកាន់ YouTube អីម្ដងទៀតក៏បានដែរឥឡូវយើងដាក់មក email address can sign in to your account email address អញ្ចឹងខ្ញុំយក email ដែលវាបិទតែមិញបិញមិញហ្នឹងនេះ email នេះស្អីនេះអូនេះវាផ្ញើមកយើងណានៅពេលដែលយើងអភិលទៅគឺវាផ្ញើមកយើងអញ្ចឹងយើងយក email នេះមកពី paste ចូលឲ្យនេះមករីដាក់ email បាញ់មិញមកនេះ briefly using for suspend error យើងដាក់មកតង់ទៅទៅបាទ copy កន្លែងដែលខ្ញុំដាក់នៅ link description នោះមកហើយដាក់ចូលឲ្យនឹងមកហើយយើង submit តាមសារទៀតទៅអូខេអញ្ចឹងប៉ុណ្ណឹងហើយយើងមើលសារមកតើវាមានផ្ញើឲ្យថ្មីថ្មីទៀតអត់អញ្ចឹងជាធម្មតារយៈពេលមួយថ្ងៃទៅពីរថ្ងៃគឺវានឹងផ្ញើ feedback មកវិញហើយថាតើវាសម្រេចចិត្តយ៉ាងណាវានឹងបន្តការបិទនឹងឬក៏បើកយើងវិញបាទហើយសម្រាប់ channel ដែលបិទហើយដែល terminate អរគុណបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងទេហើយបើសិនជាចង់ធ្វើតាមក៏ធ្វើបើសិនជាចេះហើយក៏មានបញ្ហាដែរអរគុណជំរាបលាជួបគ្នាវីដេអូក្រោយៗទៀតផងដែរប៉ុន្តែចុងក្រោយកុំភ្លេច subscribe channel ខ្ញុំ